បាទសូមជម្រាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងព្រមទាំងមិត្តភ័ក្តិទាំងអស់នៅក្នុង Facebook បាទពេលនេះខ្ញុំមានបទចម្រៀងមួយបទតាមសំណូមពររបស់កញ្ញាសូលីនីដែលមានចំណងជើងថាចំប៉ាផ្សារលើបាទបទនេះផងដែរសូមផ្ញើជូនទៅដល់ម្ចាស់សំណូមពរធំៗគឺកញ្ញាសូលីនីព្រមទាំងមិត្តភ័ក្តិទាំងអស់នៅក្នុង Facebook ចូលរួមស្ដាប់កម្សាន្តទាំងអស់គ្នាបាទឥឡូវសូមរីករាយជាមួយខ្ញុំដូចតទៅអោកំពុងឆ្នាំងជាស្រុកកំណើនចំប៉ាល្អឆើតស្រស់ស្រអែមខ្ចីខ្ញុំឃើញតាំងពីមិនទាន់ពេញវ័យដល់អូនណានឹងក្តីរូបល្អដាច់គេខ្ញុំដើរច្រើនស្រុកទោះចិត្តទោះឆ្ងាយចំប៉ារៀងអាយមិនស្មើអូនទេរំដួលជើងភ្នំសាមាត់ទុនលេមិនអាចញើលើទ្វេឡលើងស្រីបានអោលោកយីទេពនៅអែបសាក្រោមចែជើលួងលោមរូបស្រីឲ្យបានមានតែយីទេជាផ្លូវជាស្ពានកាលណាខ្ញុំបានខ្ញុំថ្វាយភ្លេងការចំប៉ាផ្សារលើសូមផ្ញើដួងចិត្តញ៉ាទាំងជីវិតលួងអស់សង្ខាស្រអែមមាសបងកែវកុំដោះសារួបរួមស្នេហាជាតិតែមួយបាទអរគុណច្រើនសម្រាប់ការចូលរួមស្ដាប់នៅបទនេះបាទហើយក៏សូមផ្ញើជូនទៅដល់ម្ចាស់សំណូមពរជាថ្មីធំៗដែរគឺកញ្ញាសូលីនីបាទហើយក៏សូមឲ្យមានសេចក្តីសុខដល់គ្នានៅថ្ងៃនេះបាទសូមអរគុណសូមជម្រាបលា